ដោយសារលោកយល់ថាចលនាប្រយុទ្ធប្រឆាំងនឹងការចោលសម្រាមពាសវាលពាសកាលបានជ្រួតជ្រាបចូលជ្រៅទៅក្នុងសង្គមខ្មែរទៅហើយជាពិសេសក្នុងចំណោមយុវជនព្រមទាំងមានការជំរុញយ៉ាងខ្លាំងពីអាជ្ញាធរគ្រប់លំដាប់ថ្នាក់លោកសានតារាវិទ្យបានផ្លាស់ប្ដូរបេសកកម្មរបស់ខ្លួនពីការប្រមូលសម្រាមតាមទីសាធារណៈក្រោមយុទ្ធនាការយុវជនសម្រាមមកជាយុវជនគ្រូដែលជាយុទ្ធនាការប្រមូលយុវជនស្ម័គ្រចិត្តដើម្បីបង្រៀនក្មេងៗក្រីក្រនៅតាមសហគមន៍លោកតារាវិទ្យយល់ថាសកម្មភាពនេះនឹងក្លាយជាចំណែកមួយក្នុងការជួយសម្រួលបន្ទុកសង្គមពីពន្ធជាមួយនឹងសាលាបង្រៀនក្មេងក្រីក្រនេះគឺយើងបង្កើតឡើងដោយមើលឃើញថាមានក្មេងជាច្រើនដែលគាត់ខ្វះលទ្ធភាពនៅក្នុងការចូលសាលាឬក៏ម្ដាយឪពុកអាណាព្យាបាលជាច្រើនគាត់ចំណាក់ស្រុកពី Hatch ដាច់ស្រយាលមកធ្វើការជាកម្មករអីផ្សេងផ្សេងហ្នឹងគាត់មាននាំជាកូនគាត់ដែរបោះបង់ការសិក្សាពីស្រុកភូមិគាត់មកតាមម្ដាយឪពុកដូច្នេះខ្ញុំបង្កើតសាលានេះគឺយើងប្រមែប្រមូលកូនសិស្សកូនក្មេងទាំងអស់នោះតែគាត់អត់ជួយការគាត់ចង់បន្តការសិក្សាជាមួយនឹងសាលារដ្ឋយើងព្យាយាមតាក់ទងគាត់ឬក៏គាត់អត់ដែរបានរៀនសោះអត់ដែរបានចូលសាលាសោះរត់តាមតែម្ដាយឪពុកយើងព្យាយាមប្រមូលគាត់មករៀននៅទីនេះតែពេលតែគាត់អាចបានរៀននៅទីនេះហើយម្ដាយឪពុកគាត់ក៏ងាយក្នុងការធ្វើការងារហើយគាត់បន្តធ្វើបានយូរទៅទៀតអញ្ចឹងយើងមើលឃើញអំពីការជួយពីដំបងរបស់យើងហ្នឹងមានលទ្ធផលជាអតិពលដល់ម្ដាយពុកក៏ដូចជាជីវភាពរបស់ពួកគាត់នៅទីនេះយើងផ្ដល់ជាអាហារហូបចុកពីរពេលអញ្ចឹងធូរមែនតើម្ដាយពួកគាត់ពីគាត់មិនចាំបាច់ខ្វល់ខ្វល់ជាមួយនឹងការហូបចុកហើយការសិក្សាក៏គាត់អាចទទួលបានពេញលេញជាមួយនឹងសាលាបង្រៀនក្មេងក្រីក្រនៅទីនេះដោយសារយើងមានបង្រៀនជាក្មេងតូចៗពី5ឆ្នាំទៅហើយមានអង់គ្លេសមានកុំព្យូទ័រនិងយើងអនុវត្តតាមការបង្រៀនសិក្សាវាថាកម្មវិធីសិក្សារបស់រដ្ឋហើយជាក់ស្ដែងសម្រាប់សាខាដែលនៅអរ៉ាល់យើងកាត់ជាសាខាទី2នៅក្នុងដើមឆ្នាំ2024នេះគឺយើងចង់ដឹងអំពីឫសគល់នៃការបោះបង់ការសិក្សារបស់ទី1របស់ក្មេងទី2ការចំណាក់ស្រុករបស់ឪពុកម្ដាយអញ្ចឹងយើងដឹងហើយពីកត្តាជីវភាពនៅតាមស្រុកដាច់ស្រយាលអញ្ចឹងយើងក៏សម្រេចចិត្តថាបើកនៅស្រុកអរ៉ាល់នៅភូមិស្រែកិនមួយទៀតដើម្បីទីនោះគឺអនុវត្តដូចគ្នាជាមួយនឹងសាលានៅទីនេះអញ្ចឹងយើងប្រើបែបផែននេះទៅអនុវត្តនៅកន្លែងផ្សេងផ្សេងដទៃទៀតអញ្ចឹងយុទ្ធនាការយុវជនគ្រូយើងនេះយើងព្យាយាមចងក្រងគ្រូឲ្យបានច្រើនដូចថាយុវជនគឺមានកម្លាំងហើយបើសិនជាគាត់មានឆន្ទៈនៅក្នុងការបណ្ដុះបណ្ដាលធនធានមនុស្សទៀតក្មេងៗទាំងអស់ដែលយើងទទួលបានសប្ដាហ៍ថ្ងៃនេះអនាគតគាត់នៅរយៈពេល5ឆ្នាំ10ឆ្នាំទៀតគាត់នឹងមិនអាចខ្លាចទៅជាបន្ទុកសង្គមទេប៉ុន្តែបើសិនជាយើងមិនខ្វាយខ្វល់មិនរវីរវល់ជាមួយក្មេងៗដែលគាត់បានចំណាក់ស្រុកក្ដីឬក៏នៅតាមស្រុកដាច់ស្រយាលក្ដីធនធានមនុស្សទាំងអស់នោះក្រៅពីបាត់បង់ហើយថ្ងៃក្រោយនេះយើងគាត់នឹងខ្លាចទៅជាធនធានមនុស្សដែលអ្នកចំណាក់ស្រុកឬក៏គាត់ខ្លាចទៅជាបន្ទុកសង្គមផ្សេងផ្សេងអញ្ចឹងសម្រាប់ខ្ញុំផ្ទាល់ខ្ញុំបង្កើតយុទ្ធនាការក៏ដូចជាសាលានេះឡើងគឺដើម្បីចូលរួមចំណែកដោះស្រាយបន្ទុកសង្គមស្ថិតនៅក្នុងភូមិព្រៃរទាំងសង្កាត់ព្រែកកំពឹសខណ្ឌដង្កោគ្រួសារមួយបានអនុញ្ញាតឲ្យលោកតារាវិទ្យប្រើផ្ទះរបស់ខ្លួនធ្វើជាសាលាបង្រៀនក្មេងៗប្រមាណជាង50នាក់ក្រោមការមើលថែនិងការបង្ហាត់បង្រៀនពីយុវជនគ្រូ6នាក់
យុវជនគ្រូទាំង6សុទ្ធតែជាយុវជនស្ម័គ្រចិត្តចូលរួមជាមួយចលនាយុវជនគ្រូដោយទទួលបានប្រាក់ឧបត្ថម្ភខ្លះដើម្បីផ្គត់ផ្គង់ការធ្វើដំណើរអាហារហូបចុកនិងកន្លែងស្នាក់នៅវាជាក្តីសម័យរបស់ខ្ញុំហើយវាជាការស្រឡាញ់របស់ខ្ញុំដែរបងបំណងបងថារបស់ខ្ញុំគឺយើងស្រឡាញ់ខាងវិស័យអប់រំខ្ញុំសប្បាយចិត្តបងដោយសារខ្ញុំបានធ្វើនៅអ្វីដែលខ្ញុំធ្វើហើយខ្ញុំរីករាយជាមួយនឹងក្មេងៗក៏ដូចជាបានចែករំលែកក៏បានផ្ដល់នៅចំណេះដឹងណែនាំគាត់អំពីក្រមសីលធម៌ការរស់នៅការសម្អាតអនាម័យការស្រឡាញ់បរិស្ថានហើយខ្ញុំមានអារម្មណ៍រំភើបព្រោះថាយើងមកហើយយើងអាចជួយពួកគាត់បានចាស់បងវាជាបទពិសោធន៍ថ្មីមួយហើយខ្ញុំគិតថាយើងគួរតែភ្លក់រសជាតិនឹងហូបពេលខ្លះយើងធ្វើកន្លែងសនុកកន្លែងសួរទៅយើងអត់ដឹងថាកន្លែងហ្នឹងវាពិបាកមិនទេហើយកន្លែងនេះមួយទៀតត្រូវបានអ្នកគ្រប់គ្នាមើលរំលងបងអត់ចាប់អារម្មណ៍ដល់ពេលយើងមកធ្វើទៅវាយើងនឹងថាអូសង្គមរបស់យើងគឺនៅមានក្មេងបែបហ្នឹងរស់នៅច្រើនខ្ញុំលើកទឹកចិត្តឲ្យយុវជនក៏ដូចជាយុវនារីដែលគាត់ស្រឡាញ់ការងារក៏ដូចជាចង់ចូលរួមខ្ញុំជំរុញទឹកចិត្តឲ្យគាត់ចូលរួមការងារស្ម័គ្រចិត្តឲ្យបានច្រើនគូថាវាជាបទពិសោធន៍ជីវិតហើយជួយពង្រឹងនៅចំណេះដឹងក៏ដូចជាបាននៅសាក់ឬស្គាល់អ្វីដែលថ្មីថ្មីម្ដងម្កាលលោកតារាវិទ្យក៏ខ្វះខាតប្រាក់កាសសម្រាប់ឧបត្ថម្ភដល់យុវជនគ្រូដែរប៉ុន្តែបានសប្បុរសជនមួយចំនួនលោកជួយបរិច្ចាគដើម្បីបំពេញបន្ថែមមិនថាគ្រប់គ្រាន់ឬខ្វះខាតយ៉ាងណាលោកគ្រូអ្នកគ្រូស្ម័គ្រចិត្តនៅតែញញឹមរីករាយនិងបង្ហាត់បង្រៀនក្មេងៗឥតមានខ្វះកន្លះចិត្តបន្តិចឡើយក្មេងខ្លះរៀនអានក្មេងខ្លះរៀនគូក្មេងខ្លះរៀនលេខពេលទំនេពួកគេក៏ជួយការងារលោកគ្រូអ្នកគ្រូបន្តិចបន្តួចគ្រាន់ជាពលកម្មបំណិនជីវិតបើទោះបីជាពួកគេនៅក្មេងៗប៉ុន្តែចំណេះដឹងផ្នែកបរិស្ថានកម្រិតស្រាលស្រាលល្មមអាចឲ្យពួកគេទទួលយកបានក៏ត្រូវបានបញ្ជ្រាបបន្តិចម្ដងបន្តិចម្ដងផងដែរនៅទីនេះផ្ទាល់យើងមានមុខវិជ្ជា2ដែលយើងកំពុងតែសិក្សាហើយនឹងដាក់បញ្ចូលគឺទី1គឺពាក់ព័ន្ធជាមួយនឹងការប្រើប្រាស់ផ្លាស្ទិកទី2គឺ climate change គឺពាក់ព័ន្ធនឹងបម្រែបម្រួលអាកាសធាតុអញ្ចឹងពាក់ព័ន្ធជាមួយនឹងក្នុងនាមជាមនុស្សយើងត្រូវមានអានឹងទាំង2ហ្នឹងដោយសារយើងត្រូវទទួលខុសត្រូវទៅលើសង្គមក៏ដូចជាពិភពលោកទាំងមូលអញ្ចឹងសម្រាប់ខ្ញុំផ្ទាល់ខ្ញុំបានបញ្ចូលមុខវិជ្ជាហ្នឹងទៅកាន់ក្មេងៗធំក្មេងៗតូចៗគឺយើងអាចបង្រៀនគាត់ឲ្យទុកដាក់សម្រាមញែកសម្រាមរសសម្រាប់នេះគឺជាសមរភូមិដែលយើងអាចអនុវត្តឲ្យគាត់បានអញ្ចឹងថ្ងៃក្រោយគាត់នឹងអូតូម៉ាទិកអញ្ចឹងបានខ្ញុំងាកមកវិស័យអប់រំជាចម្បងដោយសារខ្ញុំដឹកនាំយុវជនអស់ 4-5 ឆ្នាំមកពាក់ព័ន្ធការរសសម្រាប់គឺជារូបភាពមួយដែលយើងចង់រំលឹកឲ្យទាំងអស់គ្នាបានឃើញថាមានតែការចូលរួមទេពួកខ្ញុំធ្វើម្នាក់ក៏អត់ស្អាតដែរនៅបលាយបងតវាយតែបើមានចូលរួមពីរដ្ឋាភិបាលចូលរួមពីសមាគមចូលរួមពីយុវជនអូខេដាច់ស្អាតមកអញ្ចឹងយើងមើលឃើញពីវិស័យអប់រំដែលអាចកដោបកដាប់ទាំងមូលជាមួយនឹងការអប់រំទាំងចំណេះដឹងខ្ញុំបញ្ចូលទាំងចំណេះដឹងទូទៅក៏ដូចជាការទទួលខុសត្រូវក្នុងសង្គមរបស់ក្មេងៗដែលគាត់នឹងក្លាយទៅជាមនុស្សធំនៅថ្ងៃអនាគតបងស្រីស្វាយឡើយអ្នកមកពីស្រុកជាក្រែងខេត្តសៀមរាបមកធ្វើការតាមប្តីនៅការដ្ឋានសំណង់លំនៅឋានក្បែរសាលាថ្លែងទាំងញញឹមថាគាត់សប្បាយចិត្តណាស់ត្បិតកូនទទួលបានការថែទាំនិងការបង្ហាត់បង្រៀនពីសាលាបង្រៀនសិស្សក្រីក្រទៅបង្រៀនប្រហែលជា 3-4 ខែចាប្រអីខ្ញុំយកមកយូរហើយដល់ពេលខ្ញុំចេះតែដើរទៅធ្វើឆ្ងាយឆ្ងាយទៅក៏ខ្ញុំអត់ហ៊ានទុកវានៅរៀនស្ទើរដែរដល់ពេលចឹងទៅដល់ពេលវាចូលរៀនទៅវាអត់លែងខ្លាចអត់អីទៅខ្ញុំចេះតែទុកទៅ
្រងថ្ងៃខ្ញុំទៅធ្វើនៅក្រៅផងធ្វើនៅលើផងចា៎បានចូលរៀនដែរដូចថាវាមានការយល់ដឹងច្រើនក្រាន់វាចេះអសេវាចេះបានខ្លះខ្លះវាបានថា 100% ទេប៉ុន្តែក្រថាវាបាន30អីទៅ40ឯងចាសុបាយចិត្តព្រោះអីបានចូលរៀនហើយបានមើលអ្នកគ្រូជួយមើលជួយអីផងទៅហើយបាយទឹកគឺផ្ដល់ឲ្យ3ពេលសាលាបង្រៀនសិស្សក្រីក្រដែលលោកសានតារាវិទ្យផ្ដួចផ្ដើមបង្កើតឡើងមាន2កន្លែងគឺទី1នៅភូមិព្រៃរទាំងសង្កាត់ព្រៃកំពឹសខណ្ឌដង្កោជ័យរាជធានីភ្នំពេញមានយុវជនគ្រូស្ម័គ្រចិត្ត6នាក់និងកូនសិស្សជាង50នាក់ចំណែកមួយទៀតគឺនៅភូមិស្រែកិនឃុំត្រពាំងជូស្រុកអរ៉ាល់ខេត្តកំពង់ស្ពឺដែលជាតំបន់ដាច់ស្រយាលមួយនៅភ្នំអរ៉ាល់នៅទីនោះមានយុវជនគ្រូទទួលមើលការខុសត្រូវ7នាក់និងសិស្សជាង100នាក់ក្នុងមួយខែលោកបង្ហើបប្រាពីការចំណាយលើសាលាទាំងពីរនេះអស់ខ្ទង់3000ទៅ3500ដុល្លារទៅលើអាហារហូបចុករបស់ក្មេងៗនិងប្រាក់ឧបត្ថម្ភដល់យុវជនគ្រូស្ម័គ្រចិត្តត្រយងនាំសារពិតគ្រប់ទីកន្លែង